lúc thằng ngày bầm pi cần lòng tàu hỏi lùm đập nô bây giờ đồ miên chuột trùng cọc cha chân giả mà thị nô hỏi dương chân pi mà lột đàm rắn hỏi dương chuột tàu căn đàm ri chia dễ tình nạ lùi chuột tàu đòi hỏi trung cung đòi bà nền đà mũi ông cùi ở bầm pi thằng ngày cọc mà lột đàm រាជាយតនៈទ្រង់សោយវិមុតសុខគឺសុខក្នុងផលសមាបត្តិសម័យនោះឯងមានពៀនិចពីអ្នកជាបងប្អូននិងគ្នាបង្កើតឈ្មោះតពសៈមួយផលិកៈមួយជាអ្នកដើរផ្លូវឆ្ងាយចេញអំពីឧកលៈជនបទសំដៅទៅកាន់ប្រទេសនោះ គ្រានោះមានទេវតាជាញាតសាលោហិតរបស់តពសៈនិងផលិកៈពីនិចបាននិយាយពាក្យនេះនឹងតពសៈផលិកៈពីនិចថាមនាលគ្នាយើងព្រះដ៏មានព្រះភិយអង្គនេះទើបនឹងបានត្រាស់ជាដំបូងឥឡូវព្រះអង្គគង់នៅក្រោមម្លប់រាជាយតនៈឯណោះ អ្នកទាំងឡាយគួរចូលទៅបូជាព្រះដ៏មានព្រះភិយអង្គនោះដោយសដូវផងនិងសដូវដំចោះការបូជានោះនឹងបានជាប្រយោជន៍និងសេចក្តីសុខដល់អ្នកទាំងឡាយអស់កាលដែលយូរអង្វែងគ្រានោះតពសៈនិងផលិកៈពីនេះក៏នាំយកនៅសដូវផងនិងសដូវដំ ចូលទៅរកព្រះដ៏មានព្រះភិយលុះចូលទៅដល់ហើយថ្វាយបង្គំព្រះដ៏មានព្រះភិយហើយថិតនៅក្នុងកន្លែងដ៏សមគួរលុះតពសៈនិងផលិកៈពីនិចថិតនៅកន្លែងដ៏សមគួរហើយទើបពលពាក្យនេះនឹងព្រះដ៏មានព្រះភិយថាបើពិតព្រះអង្គដ៏ចម្រើនសូមព្រះដ៏មានព្រះភិយទទួលនៅសដូវផងនិងសដូវដំរបស់យើងខ្ញុំព្រោះថា ការទទួលនឹងបានជាប្រយោជន៍និងសេចក្តីសុខដល់យើងខ្ញុំទាំងឡាយអស់កាលយូរអង្វែងគ្រានោះព្រះដ៏មានព្រះភិយទ្រង់ត្រិះរិះថាធម្មតាព្រះតថាគតទាំងឡាយមិនដែលទទួលអមិសៈទាល់នឹងដៃឡើយបើដូច្នេះតើតថាគតគួរទទួលនៅសដូវផងនិងសដូវដំដោយវត្ថុអ្វីនោះ គេនោះមហារាជទាំងបួនទ្រង់ជ្រាបព្រះតម្រិះរបស់ព្រះដ៏មានព្រះភិយដោយចិត្តរបស់ខ្លួនទើបនាំនៅបាទថ្មកែវទាំងឡាយបួនអំពីទិសទាំងបួនបង្អោនចូលមកថ្វាយព្រះដ៏មានព្រះភិយដោយពាក្យថាបបិទ្ធព្រះអង្គដោយចម្រើនសូមព្រះដ៏មានព្រះភិយទទួលនៅសដូវផងនិងសដូវដំដោយបាទនេះចុះ ព្រះដ៏មានព្រះភិយក៏ទ្រង់ទទួលនៅសដូវផងនិងសដូវដំដោយបាទថ្មកែវទាំងឡាយដ៏មានតម្លៃច្រើនលុះទទួលស្រេចហើយក៏ទ្រង់សោយក្នុងពេលនោះគ្រានោះឯងតពសៈនិងផលិកៈពីនិចបាននិយាយពាក្យនេះនឹងព្រះដ៏មានព្រះភិយថាបបិទ្ធព្រះអង្គព្រះដ៏មានព្រះភិយដ៏ចម្រើនយើងខ្ញុំទាំងឡាយនេះ សូមដល់នៅព្រះដ៏មានព្រះភិយនិងព្រះធัวជាទីរលឹកសូមព្រះអង្គទ្រង់ជ្រាបនៅយើងទាំងឡាយថាជាឧបាសកបានដល់នៅទីរលឹកស្មារតីជីវិតក្នុងកាលមានថ្ងៃនេះជាដើមតរៀងទៅក៏ឯពីនិចទាំងពីរអ្នកនោះបាននាម បញ្ញត្តិថាធ្វើវាជិកឧបាសកជាដំបងក្នុងលោកអនុមោទនា